อรุณสุดได้ลูกลูกใส่ในเนียงกิญญานี่คือกิจกรรมวิธีปอร์เมียนระบบวิชุบารัง RFE ในวิลีนี้เมาส์ปรำปีปรักกรรมวิธีปอร์เมียนโดยลีเมงหัวคณะปะประชาชนกัมพูชีนั่งคณะปะสงครุจิตโชว์ตกจอจาล้างวิ่งดำไปจุดเช็คโรคดำนองสายปัญหาบอชนาวรอบมันตรีกระทรวงมหาดไทยอ้างทาการจลัดกองตบกองกำลังประดับอาวุธคือดำไปเตรียมกาเปียสันติศพองค์การสหประชาชาติบรมปีการอนุวัตตู้ประหารชีวิตในประเทศเวียดนามบอมนอลสาธารณจุปนการล้างดอกเชียงปรำปีปอนเลียนยูโรการปิดประกาศสกตีปรำพุ่นใส่หามสมัยดำนางคณะปะสงครุจิตร่วมเมียนลูกส้นใช้ลูกกุ้ยบนเรือนหนึ่งลูกย้ายปัญญรัตบานชูปิพิษาจิมุยดำนางคณะปะไปชี้จุนกัมพูชีได้เมียนลูกจิ้มเย็บลูกปรุ่มสุขานหนึ่งลูกอกกำหานติดประชุมดำไปสวัสดิ์เทียนเตอบังคับคณะกรรมการจำรองมวยสำหรับดอกสลายปัญหาบอชนาวก็เป็นแต่รัฐบาลในการประชุมจิเลือกที่ปีกล่าวการบอชนาวระเวียงคณะปะไปชี้จุนกัมพูชีหนึ่งคณะปะสงครุจิตบานเมียนการบอสลายข้อขบเนียสำหรับคณะปะสงครุจิตกิจประชุมอริยะปีประมาณปีเมาในมณฑลรัฐสภีการปิดไงศกมาสมัยบานสำรัจทาคณะปะจบชนาวจังปีพร้อมเปลี่ยนบังการคณะกรรมการจำรองมวยได้นังปินนึกเตลือรัฐเพียบชื่อเรื่ององค์การมันเม่นรัฐาภิบาลและมีนจุ่มเนียงนังบอดปิซาวหรือการงี้บอดชนาวดำใบบอมปิ้งการงี้ขนงกรมประจัยกติโดยมีนดำนางองค์การสหประชาชาตินังองค์การสังคมซิวิลจิตอันตรจิตจีเนะสังเกตการก็เป็นแต่สำหรับคณะปะประชาชนกัมพูชีบานเป็นเจ้าจุมโฮอย่างฉบับท้าในขนมกิจประชุมการปิดไงประมุ่นใส่หามาสมัยคณะปะประชาชนกัมพูชีนั่งคณะปะสงครุจิตบานพร้อมเปลี่ยนร่วมเนียดอกสายปัตตภีบในการบอชนาวปนแต่การดอกสายปัตตภีบในการบอชนาวนู้โดยสถิตในกรมฉบับระบบกัมพูชีฉบับกัมพูชีได้กำหนดหากโกโจบอหนึ่งกรมปรึกษาทอมนุษย์คือจีเนดอกสายรอปัญหาบอชนาวมนตรีจวนขบูคณะปะประชาชนกัมพูชีลูกอกมหานได้บานโจร่วมกิจประชุมจมวยคณะปะสงครุจิตบานปรับเนี่ยกระสายถาจุมห่อระบบคณะปะประชาชนกัมพูชีคือบังการคณะกรรมการจมพวกกิจมวยในขนมรวงฉบับกัมพูชีคณะกรรมการจมพวกกิจนู้เริ่มเมียนสมาสเพียบแต่ใบตีคือดำนางมกปีโกโจบอมกปีคณะปะประชาชนกัมพูชีหนึ่งมกปีคณะปะสงครุจิตจำนายองค์การสังคมซีเวลนึ่งดำนางองค์การสหประชาชาติมีนตูนิติตรมตายเนี่ยสังเกตการปนนอย่างนาก็ได้การจูบจุมคณีจิตทำไมระเวียงมนตรีคณะปะประชาชนกัมพูชีนึ่งคณะปะสงครุจิตในปีนี้คือเชียสัญญาวิจมีนมวยสำหรับนโยบายคราวการบอชนาวการปิดประกาศศกมาสมัยรอบมนตรีกระทรวงมหาดไทยโลกฟอเคิงก็บานจูบจมวยดำนางองค์การสังคมซีเวลในขนมสรกจำนวนดอบดำใบนิเยอมปีดำนองสายนโยบายคราวการบอชนาวนี่คือจีเลือกดำบงห้าวได้รัฐภิบาลนึ่งองค์การสังคมซีเวลบานจูบพิษาเนียอมปีดำนองสายปัญหาเจียดจับตังปีคราวการบอชนาวไงมาเพ่งลงไปกะกระดาห้าวจีจุ่มนุบดอยกลุ่มรอระเวียนเพียกี้จังปีสังคมซีเวลบานดาตู้ในที่จีเนะสำรอบสำรัวเอาเมียนดำนองสายนโยบายซ้อมสอบระเวียนคณะปะนโยบายจอบชนาวจังปีสมสนับประสาโลกฟอเคิงในคราวจุ่มนุบหนุอนุวัตตามปริยสารนี้อาจจะโดยที่การเชื่อเรียมบางอย่างในของได้คือเรื่องนี้บางช่วงมันจะลำตีให้บางมีการประตูตีขณะปะถึงปีที่บานคุยจมูกนี่หายที่เช็คไปให้จมูกนี่หายคือขณะปะที่ชนกัมพูชีนั่งขณะปะเป็นชุดเทียดจมูกนี่ในของได้คือขณะกรรมการเชี่ยดิบจอมการบอชนาวได้ยินชมก็โซนสปากุ้มชมพูจะได้ประกาศได้หนึ่งเพื่อหนึ่งไงนี้ได้จะได้ประกาศนกคือหาสปากุ้มชมพูคณะปะนโยบายแต่ปีดำใบโจรุ่งติเจจิพิษาอมปีกาประกาศในคณะกรรมการชมพูขมวยให้ก็สปากุ้มมีการโจรุ่งสังเกตเมื่อที่องค์การสังคมซิวิลได้เกี่ยวได้กู้ดอกมะพร้าวให้ในองค์การสายเชียร์ทั้งหลายดำไปคือไม่เอาลับพอในการบัดนอนนี้มีประกอบโดยสำหรับเพียบในเชื่อถือจัดบานสำเร็จระบบลูกฟอเคิงได้ลูกเนี่ยบานสลับอมบันมันนี้คือลูกบานทลายแต่การกล้มเนี่ยกระแทกการปีปรึกไงซกมาสมัยสำเร็จนี้รีบจำชุ่นดอยเงี่ยมสุพอลออกกุนสุพอล
គណៈបកប្រជាជនកម្ពុជាកាលពីរសៀលថ្ងៃទី9សីហាក៏បានឆ្លើយតបទៅនឹងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបចំពោះការកោះប្រជុំបង្កើតគណៈកម្មការដោះស្រាយបញ្ហាបោះឆ្នោតគណៈបកប្រជាជនកម្ពុជាបានបញ្ជូនសមាជិកសម្រាប់ត្រៀមចូលរួមប្រជុំដែលរួមមានលោកជាមយៀបលោកព្រំសុខានិងលោកអុកកំហានព្រមទាំងមានស្ត្រីម្នាក់ទៀតដែលអាចជាលោកស្រីម៉ែនសំអនរីឯគណៈបកសង្គ្រោះជាតិយើងមិនទាន់ទទួលបានដំណឹងអ្វីនៅឡើយទេដោយការពីថ្ងៃសុក្រម្សិលមិញលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំង RFE ថាគណៈបកប្រឆាំងត្រូវជួបប្រជុំថ្នាក់ដឹកនាំជាមុននឹងសម្រេចថាបញ្ជូនតំណាងទៅចូលរួមប្រជុំតាមការកោះអញ្ជើញរបស់កោជបឬយ៉ាងណាជាការកោះសម្គាល់កាលពីព្រឹកថ្ងៃសុក្រទី9ខែសីហាម្សិលមិញកោជបបានប្រកាសកោះអញ្ជើញតំណាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិឲ្យជួបប្រជុំបន្ទាប់ពីការខកខានកាលពីថ្ងៃទី4សីហាដើម្បីវិលមកចូលរួមតុចរចាឡើងវិញស្ដីពីការបង្កើតគណៈកម្មការពិសេសមួយសម្រាប់ត្រួតពិនិត្យនិងផ្ទៀងផ្ទាត់ពីភាពមិនប្រក្រតីដែលកើតឡើងនៅថ្ងៃបោះឆ្នោតនោះគឺរបាយការណ៍ស្ដីពីភាពមិនប្រក្រតីដែលកោជបទទួលបានពីគណៈបកនយោបាយកាលពីថ្ងៃទី2ដល់ថ្ងៃទី6ខែសីហាពាក់ព័ន្ធទៅនឹងការចល័តកងទ័ពត្រូវបានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានអះអាងកាលពីថ្ងៃសុក្រម្សិលមិញថាការចល័តកងទ័ពគឺគ្រាន់តែជាកិច្ចការធម្មតាមួយប៉ុណ្ណោះដើម្បីត្រៀមការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋការពន្យល់បែបនេះបានធ្វើឡើងខណៈដែលមានការភ្ញាក់ផ្អើលនៅក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះអំពីការចល័តកងកម្លាំងប្រដាប់អាវុធនិងរថពាសដែកជាច្រើននៅជុំវិញក្រុងភ្នំពេញនិងតាមបណ្ដាខេត្តនានារចនារាយការណ៍ព័ត៌មាននេះលោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតទទួលស្គាល់ថាពិតជាមានការចល័តកងកម្លាំងប្រដាប់អាវុធមែនក៏ប៉ុន្តែវាគ្រាន់តែជាការត្រៀមកម្លាំងការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋតែប៉ុណ្ណោះលោកឧបនាយករដ្ឋមន្ត្រីសខេងថ្លែងដូចនេះនៅចំពោះមុខអ្នកសារព័ត៌មាននៅក្រៅជំនួបជាមួយតំណាងអង្គការក្រៅរដ្ឋាភិបាលមួយចំនួនកាលពីព្រឹកថ្ងៃសុក្រទី9ខែសីហានៅទីស្តីការក្រសួងមហាផ្ទៃការចល័តតបនេះត្រូវបានលោកសខេងអះអាងថាត្រូវបានធ្វើឡើងក្រោយពេលលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានប្រកាសពីគម្រោងធ្វើមហាបាតកម្មជាច្រើនលើកច្រើនសារលោកឲ្យដឹងថាការធ្វើបាតកម្មជាការពិតគឺជាសិទ្ធិរបស់គណៈបកនយោបាយប៉ុន្តែត្រូវធ្វើនៅក្នុងក្របខ័ណ្ឌច្បាប់ប្រកបដោយសន្តិវិធីយ៉ាងណាក៏ដោយលោកសខេងឲ្យដឹងថាលោកព្រួយបារម្ភដោយមិនដឹងថាគណៈបកសង្គ្រោះជាតិអាចគ្រប់គ្រងអ្នកចូលរួមធ្វើបាតកម្មបានឬមិនបានហើយនេះគឺជាមូលហេតុនៃការចល័តកងកម្លាំងប្រដាប់អាវុធដើម្បីរក្សាសន្តិសុខនិងស្ថិរភាពស្រុកទេសពាក់ព័ន្ធនឹងការចល័តកងកម្លាំងប្រដាប់អាវុធនេះលោកខេងទីតូអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានប្រាប់វិទ្យុបារាំងអន្តរជាតិថានេះមិនមែនជាការគំរាមកំហែងឬក៏បំភ័យដល់អ្នកធ្វើបាតកម្មដោយដែលព័ត៌មានមួយចំនួនបានអះអាងនោះទេពីព្រោះបាតកម្មគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋបើតាមលោកខេងទីតូកងកម្លាំងប្រដាប់អាវុធគ្រាន់តែត្រៀមលក្ខណៈដើម្បីអន្តរាគមន៍ឲ្យទាន់ពេលវេលាក្នុងករណីដែលមានបញ្ហាកើតឡើងជាពិសេសក្នុងករណីដែលមានជនខិលខូចលួចបន្លំក្នុងពេលបាតកម្មដើម្បីបង្កចលាចលផ្សេងៗអ្នកនាំពាក្យកងរាជអាវុធហត្ថបញ្ជាក់ទៀតថាសមត្ថកិច្ចសុខចិត្តឲ្យប្រជាពលរដ្ឋឃើញការត្រៀមលក្ខណៈរបស់កងកម្លាំងប្រសើរជាងបណ្ដោយឲ្យពួកគាត់ជួបគ្រោះអាសន្នជាយថាហេតុណាមួយដែលមិនបានត្រៀមទុកជាមុនក្រៅពីបញ្ហាចល័តកងកម្លាំងប្រដាប់អាវុធការភ្ញាក់ផ្អើលក៏មានដែរជុំវិញការបំទុះគ្រាប់បែកនិងការប្លង់គ្រាប់មិនទាន់ផ្ទុះនៅក្នុងទីក្រុងភ្នំពេញក៏ជាបញ្ហាកង្វល់មួយដែរតាក់ទងនឹងបញ្ហានេះលោកសខេងក៏បានពន្យល់ដែរថាអាចមានជនទី3ដែលឆ្លៀតឱកាសនៅពេលបរិយាកាសនយោបាយកំពុងតានតឹងដើម្បីបង្កអសន្តិសុខនៅក្នុងប្រទេសលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានស្នើឲ្យសមត្ថកិច្ចរបស់លោកបើកការស៊ើបអង្កេតឲ្យបានម៉ត់ចត់បំផុតដើម្បីឈានទៅវេកមុខជនសង្ស័យនៅពេលដែលដំណោះស្រាយទៅលើបញ្ហាភាពមិនប្រក្រតីនៃការបោះឆ្នោតមិនទាន់រកឃើញកោជបបានសម្រេចលើកពេលប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតមួយរយៈសិនតាមការវិភាគការប្រកាសលទ្ធផលបណ្ដោះអាសន្នត្រូវធ្វើឡើងនៅថ្ងៃទី10សីហានេះក៏ប៉ុន្តែក្រោមហេតុផលថាការពិនិត្យភាពមិនប្រក្រតីនានានៅមិនទាន់ចប់កោជបក៏បានសម្រេចលើកពេលប្រកាសលទ្ធផលបណ្ដោះអាសន្នមួយរយៈដោយមិនបានកំណត់ពេលនេះបើយោងតាមសេចក្តីជូនដំណឹងរបស់កោជបកាលពីថ្ងៃសុក្របើទោះបីជាកម្ពុជាកំពុងជួបប្រទះបញ្ហាក្រោយការបោះឆ្នោតក៏ដោយក៏បញ្ហានេះមិនបានរារាំងទៅដល់គម្រោងទស្សនកិច្ចរបស់ប្រតិភូបរទេសនិងការផ្ដល់ប្រាក់កម្ចីរបស់ចិនមកដល់កម្ពុជានោះឡើយរដ្ឋាភិបាលចិនបានផ្ដល់ប្រាក់កម្ចីជិត$121 លានអាមេរិក
មកដល់រដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃសុក្រម្សិលមិញសម្រាប់គម្រោងធំពីរគឺការសាងសង់ប្រព័ន្ធធារាសាស្ត្រនិងការតភ្ជាប់បណ្ដាញបញ្ជូនចរន្តអគ្គិសនីបើគិតមកដល់ពេលនេះប្រទេសចិនបានក្លាយជាប្រទេសដ៏ធំមួយដែលបានផ្ដល់ប្រាក់កម្ចីឥណទានសម្រាប់អភិវឌ្ឍប្រទេសកម្ពុជាយើងស្ដាប់ជាប៊ុនធឿនកម្ពុជាបានចុះហត្ថលេខាទទួលប្រាក់ឥណទានសម្បទានប្រមាណជិត$121លានអាមេរិកពីរដ្ឋាភិបាលចិនកាលពីម្សិលមិញសម្រាប់ធ្វើការអភិវឌ្ឍលើគម្រោងចំនួន2គឺសម្រាប់អនុវត្តលើគម្រោងប្រព័ន្ធធារាសាស្ត្រនិងគម្រោងសាងសង់ខ្សែបញ្ជូនអគ្គិសនីថវិកាឥណទានខាងលើកម្ពុជាយកមកសម្រាប់អភិវឌ្ឍលើគម្រោងប្រព័ន្ធធារាសាស្ត្រអាចាងនៅខេត្តកំពង់ឆ្នាំងមានទឹកប្រាក់$45លានរីឯគម្រោងសាងសង់ខ្សែបញ្ជូនអគ្គិសនី115គីឡូវ៉ុលពីភ្នំពេញទៅបាវិតមានទឹកប្រាក់ចំនួន$75.6លានអាមេរិកនៅក្នុងពិធីចុះហត្ថលេខាទទួលនឹងប្រគល់ខាងលើកាលពីថ្ងៃទី9សីហាម្សិលមិញជាមួយឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាលោកគៀតឈុនរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបង្ហាញថារដ្ឋាភិបាលកម្ពុជាបានខ្ចីឥណទានពីរដ្ឋាភិបាលបរទេសនានានិងស្ថាប័នហិរញ្ញវត្ថុអន្តរជាតិពហុភាគីប្រមាណជាង$4239លានអាមេរិកនៅក្នុងនោះចិនជាប្រទេសម្ចាស់ឥណទានធំជាងគេដោយឡែកអគ្គទេសាភិបាលនៃប្រទេសនូវែលសេឡង់កំពុងបំពេញទស្សនកិច្ច5ថ្ងៃនៅកម្ពុជាទស្សនកិច្ចដែលចាប់ផ្ដើមកាលពីថ្ងៃប្រហ័សទី8សីហាបានធ្វើឡើងតបតាមការអញ្ជើញរបស់ព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីក្នុងអំឡុងពេលទស្សនកិច្ចនេះអគ្គទេសាភិបាលប្រទេសនូវែលសេឡង់និងភរិយាត្រូវចូលបង្ក្រាបបង្គំគាល់ព្រះមហាក្សត្រនិងត្រូវជួបប្រជុំដាច់ដោយឡែកពីគ្នាជាមួយមេដឹកនាំរដ្ឋព្រឹទ្ធសភារដ្ឋសភានិងប្រមុខរដ្ឋាភិបាលកាលពីព្រឹកថ្ងៃសុក្រលោកអគ្គទេសាភិបាលនិងភរិយាបានអញ្ជើញទៅទស្សនាសារមន្ទីរប្រឡាយពូជសាសន៍ទូស្លែងកាលពីថ្ងៃម្សិលមិញដែរលោកក៏បានប្រកាសផ្ដល់ជំនួយថវិកា$200,000នូវែលសេឡង់ដែលស្មើនឹងជាង$16,000អាមេរិកបន្ថែមទៀតទៅដល់សាលាក្តីខ្មែរក្រហមយើងផ្ដើមព័ត៌មានអន្តរជាតិនៅប្រទេសវៀតណាមអង្គការសហប្រជាជាតិព្រួយបារម្ភពីការអនុវត្តទោសប្រហារជីវិតនៅប្រទេសវៀតណាមកាលពីថ្ងៃសុក្រទី9សីហាអង្គការការពារសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានលើកឡើងពីការព្រួយបារម្ភរបស់ខ្លួនទាក់ទងទៅនឹងការវាយប្រហារជីវិតទៅលើអ្នកទោសនៅវៀតណាមកាលពីថ្ងៃអង្គារដើមសប្តាហ៍នេះពេជ្ឈឃាតវៀតណាមបានប្រហារជីវិតអ្នកទោសដោយប្រើជាលើកទី1នៅថ្នាំចាក់សម្លាប់ជាងបុផាជួនព័ត៌មានពិស្ដាកាលពីថ្ងៃអង្គាររដ្ឋាភិបាលវៀតណាមបានចាប់ផ្ដើមឡើងវិញអនុវត្តទោសប្រហារជីវិតបន្ទាប់ពីផ្អាកអស់រយៈពេលជិត2ឆ្នាំយុវជនវៀនអាន់តុនជាអ្នកទោសអ៊ុក្រិតវៀតណាមទី1ដែលបានទទួលទោសប្រហារជីវិតដោយការចាក់ថ្នាំកាសែតនៅក្នុងស្រុកវៀតណាមបានសរសេររៀបរាប់ថាវៀនអាន់តុនដែលត្រូវតុលាការកាត់ទោសប្រហារជីវិតដោយសារតែរឿងឃាតកម្មនោះត្រូវគេចាក់ថ្នាំ3ដងដោយថ្នាំទី1ធ្វើឲ្យសន្លប់បាត់ស្មារតីថ្នាំទី2គឺជាថ្នាំសណ្ដំសាច់ដុំហើយនិងថ្នាំទី3គឺសម្រាប់បញ្ឈប់ចលនាបេះដូងកាលពីខែកក្កដាឆ្នាំ2011រដ្ឋាភិបាលកុម្មុយនីសវៀតណាមបានលះបង់ចោលនូវការប្រហារជីវិតដោយប្រើកាំភ្លើងនិងងាកមកជ្រើសរើសការប្រហារជីវិតដោយប្រើថ្នាំចាក់វិញដោយលើកឡើងពីហេតុផលមនុស្សធម៌ក៏ប៉ុន្តែសកម្មភាពប្រហារជីវិតនេះត្រូវបានផ្អាកមួយរយៈដោយសារតែរដ្ឋាភិបាលក្រុងហាណូយរកទិញមិនបាននូវថ្នាំគីមីដែលអឺរ៉ុបហាមឃាត់មិនឲ្យលក់ចេញទៅក្រៅក៏ប៉ុន្តែកាលពីខែឧសភាកន្លងទៅសភាវៀតណាមបានកែប្រែចំណុចមួយចំនួនរបស់ច្បាប់ដែលបានអនុញ្ញាតឲ្យគេទិញប្រើថ្នាំគីមីនៅក្នុងស្រុកសម្រាប់យកទៅចាក់សម្លាប់អ្នកទោសការកែប្រែដែលជាសញ្ញាបើកផ្លូវឲ្យមានការប្រហារជីវិតអ្នកទោសវៀតណាមជាថ្មីឡើងវិញការវិលត្រឡប់មកចាប់ផ្ដើមប្រហារជីវិតអ្នកទោសនេះធ្វើឲ្យវៀតណាមដើរថយក្រោយនៅក្នុងបញ្ហាគោរពសិទ្ធិមនុស្សនេះគឺជាការថ្លែងរបស់អ្នកនាំពាក្យរបស់ការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិសេស៊ីលពូយីអ្នកនាំពាក្យរូបនេះបានសម្ដែងការព្រួយបារម្ភផងដែរពីជោគវាសនារបស់អ្នកទោស116អ្នកផ្សេងទៀតដែលនឹងត្រូវគេប្រហារជីវិតនៅក្នុងពេលឆាប់ៗខាងមុខនេះបន្ទាប់ពីពួកគេត្រូវបានតុលាការកាត់ទោសប្រហារជីវិតនិងអស់មានផ្លូវប្តឹងផ្តល់តទៅមុខទៀតកាលពីខែឧសភាប្រធានផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិលោកស្រី Navi Pillai បានសរសេរលិខិតមួយទៅលោកនាយករដ្ឋមន្ត្រីវៀតណាមដើម្បីស្នើសុំឲ្យវៀតណាមលុបចោលនូវទោសប្រហារជីវិតក៏ប៉ុន្តែរហូតដល់ពេលនេះអង្គការសហប្រជាជាតិនៅមិនទាន់បានទទួលលិខិតឆ្លើយតបមកវិញយ៉ាងណានៅឡើយទេចំណែកនៅប្រទេសជប៉ុនបំណុលសាធារណៈជប៉ុនកើនដល់$7,734 លានអឺរ៉ូនេះបើយោងតាមតួលេខចេញផ្សាយដោយក្រសួងហិរញ្ញវត្ថុជប៉ុនកាលពីថ្ងៃសុក្រមូលនិធិរូបិយវត្ថុអន្តរជាតិបានទាមទារឲ្យអាជ្ញាធរជប៉ុនធ្វើគម្រោងថវិកាដ៏ជាក់លាក់មួយដើម្បីកាត់បន្ថយបំណុលដ៏មហាសាលនេះយើងស្ដាប់ព្រំសឿនសូលីណាក
ក្រសួងហិរញ្ញវត្ថុជប៉ុនបានចេញផ្សាយតួលេខនៅថ្ងៃសុក្រនេះថាបំណុលសាធារណៈជប៉ុនបានកើនឡើងដល់ 7,734 លានប្រាក់អឺរ៉ូកាលពីចុងខែមិថុនាកន្លងទៅបំណុលសាធារណៈគិតរហូតដល់ចុងខែមីនាមានត្រឹមតែ 99,200 លានយេនប៉ុណ្ណោះយោងតាមមូលនិធិរូបិយវត្ថុអន្តរជាតិបំណុលជប៉ុនមានកម្រិតត្រូវនឹង 245% នៃផលិតផលក្នុងស្រុកសរុបខុសពីបណ្ដាប្រទេសអឺរ៉ុបជប៉ុនមិនដែលស្គាល់ថាអ្វីទៅជាវិបត្តិបំណុលនោះឡើយព្រោះថាជប៉ុនជាប្រទេសជឿនលឿនសេដ្ឋកិច្ចលំដាប់ទី3លើពិភពលោកហើយបំណុលសាធារណៈជប៉ុនជាង 90% ស្ថិតនៅក្រោមការកាន់កាប់របស់ជនជាតិជប៉ុនទោះយ៉ាងនេះក្តីមូលនិធិរូបិយវត្ថុអន្តរជាតិនិងអង្គការអន្តរជាតិនានាបានសូមឲ្យជប៉ុនស្វែងរកវិធានការដោះស្រាយបំណុលដ៏មហាសាលនេះឲ្យបានរហ័សរដ្ឋាភិបាលជប៉ុនទើបតែបានប្រកាសកាលពីថ្ងៃប្រហ័សថាមានគម្រោងពង្រឹងថវិកាជាតិតាមរយៈការកាត់បន្ថយចំណាយសាធារណៈឲ្យបាន 62,000 លានអឺរ៉ូចាប់ពីខែមេសាឆ្នាំ 2014 រហូតដល់ខែមីនាឆ្នាំ 2016 កាត់តាមគម្រោងនេះជប៉ុនអាចកាត់បន្ថយការចាយវាយប្រមាណជាង 4% ក្នុងមួយឆ្នាំរដ្ឋាភិបាលជប៉ុននឹងកាត់បន្ថយការចាយវាយឬក៏ដំឡើងពន្ធបន្ថែមឬក៏ត្រូវអនុវត្តវិធានការទាំងពីរតែម្ដងពន្ធដែលយកពីលើការចាយវាយក្នុងស្រុកសពថ្ងៃមានកម្រិត 5% ហើយនឹងឡើងដល់ 8% នៅខែមេសាឆ្នាំ 2014 ហើយនឹងបន្តឡើងដល់ 10% នៅខែតុលាឆ្នាំ 2015 អ្នកវិភាគនានាគិតថាគម្រោងកាត់បន្ថយចំណាយសាធារណៈនេះប្រហែលជាពិបាកនឹងសម្រេចបានណាស់ព្រោះថាសប្តាហ៍ថ្ងៃនាយករដ្ឋមន្ត្រីអភិរក្សនិយម Shinzo Abe បានកំណត់ការបង្កើនសន្ទុះសេដ្ឋកិច្ចក្នុងស្រុកជាទិសដៅនយោបាយសេដ្ឋកិច្ចជាតិរដ្ឋាភិបាលលោកអាបេបានចំណាយថវិការហូតដល់ជាង 40,000 លានអឺរ៉ូសម្រាប់ការងារសាធារណៈសម្រាប់ខែមេសាឆ្នាំ 2013 ដល់ខែមីនាឆ្នាំ 2014 ដោយឡែកនៅប្រទេសអ៊ីរ៉ង់ថ្លែងការពីថ្ងៃសុក្រនាឱកាសបិទបញ្ចប់ពិធីតមអាហាររបស់អ្នកកាន់សាសនាអ៊ីស្លាមលោកអាលីខាមេនីមេដឹកនាំសាសនាអ៊ីស្លាមក្នុងប្រទេសអ៊ីរ៉ង់បានសម្ដែងក្តីបារម្ភចំពោះស្ថានភាពនៅក្នុងប្រទេសអេស៊ីបនិងបានបរិហារចំពោះដំណើរកិច្ចចរចាស្វែងរកសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនខ្ញុំសូមបញ្ចប់ព័ត៌មានអន្តរជាតិស្ដីអំពីក្រុមអ្នកស្រាវជ្រាវអាមេរិកកាំងដែលបានប្រកាសកាលពីថ្ងៃសុក្រអំពីប្រសិទ្ធភាពនៃវ៉ាក់សាំងការពារជំងឺគ្រុនចាញ់មនុស្ស6នាក់ក្នុងចំណោម9នាក់ដែលសាកល្បងចាក់វ៉ាក់សាំងនេះក្នុងកម្រិតខ្ពស់អាចការពារជំងឺគ្រុនចាញ់បានរហូតដល់ 100% វ៉ាក់សាំងថ្មីនេះត្រូវគេរំពឹងថាអាចនឹងសង្គ្រោះជីវិតមនុស្សរាប់លាននាក់នៅលើពិភពលោកវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ជាបន្តលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយដែលរួមមាននីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗរៀបចំជូនដោយសុនមេសានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីពីក្រុមអ្នកវិភាគនិងអ្នកតាមដានស្ថានភាពសង្គមនយោបាយកម្ពុជាអំពាវនាវដល់មេដឹកនាំគណៈបកឈ្នះឆ្នោតត្រូវតែស្វែងរកដំណោះស្រាយដោយសន្តិវិធីនៅចុងបញ្ចប់គឺជានីតិបទយកការគឹមយុទ្ធនានិយាយអំពីនិស្សិតខ្មែរជិត100នាក់ត្រៀមចេញទៅបន្តការសិក្សានៅប្រទេសបារាំងបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះសុនមេសាបានបូកសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗដែលបានកើតឡើងក្នុងសប្តាហ៍នេះជូនលោកអ្នកសូមអញ្ជើញស្ដាប់នៅថ្ងៃច័ន្ទទី5សីហាដើមសប្តាហ៍នេះជាបន្តបន្ទាប់គ្នានារយៈពេលចុងក្រោយនេះមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាដែលកំពុងតែកាន់អំណាចជារដ្ឋាភិបាលចាំប្រទេសបានទទួលជួបជាមួយនឹងមន្ត្រីការទូតជាច្រើនប្រចាំនៅកម្ពុជាជំនួបនេះគឺត្រូវបានធ្វើឡើងបន្ទាប់ពីកម្ពុជាបានបញ្ចប់ការរៀបចំការបោះឆ្នោតថ្នាក់ជាតិរបស់ខ្លួនការពីពេលថ្មីៗកន្លងទៅនេះនឹងគណៈដែលលទ្ធផលជាផ្លូវការនៃការបោះឆ្នោតមិនទាន់បានចេញជាផ្លូវការនៅឡើយសូមស្ដាប់សេចក្តីរាយការណ៍របស់គឹមយុទ្ធនាដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះជាបន្តបន្ទាប់គ្នានារយៈពេលចុងក្រោយនេះមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាដែលកំពុងតែកាន់អំណាចជារដ្ឋាភិបាលចាំផ្ទះបានទទួលជួបជាមួយនឹងមន្ត្រីការទូតជាច្រើនប្រទេសដែលប្រចាំនៅកម្ពុជាជំនួបនេះគឺត្រូវបានធ្វើឡើងនៅបន្ទាប់ពីកម្ពុជាបានបញ្ចប់ការរៀបចំការបោះឆ្នោតថ្នាក់ជាតិរបស់ខ្លួនកាលពីពេលកន្លងទៅថ្មីៗនេះខណៈដែលលទ្ធផលជាផ្លូវការនៃការបោះឆ្នោតមិនទាន់ចេញជាផ្លូវការនៅឡើយនោះការទទួលជួប
មន្ត្រីការទូតបរទេសទាំងអស់នោះគឺបានរៀបចំឡើងពីសំណាក់មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាមានដូចជាលោកហៅណាំហុងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនិងលោកសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាដើមគោលបំណងនៃការទទួលជួបមន្ត្រីការទូតបរទេសគឺដើម្បីនិយាយអំពីបច្ចុប្បន្នភាពនយោបាយកម្ពុជាបញ្ហាសន្តិសុខដំណើរការទូទៅនៃការបោះឆ្នោតនិងភាពមិនប្រក្រតីជុំវិញលទ្ធផលបោះឆ្នោតដែលបានប្រកាសឡើងដោយគណៈបកនីមួយៗជាក់ស្ដែងនៅព្រឹកថ្ងៃច័ន្ទនេះថ្លែងនៅចំពោះមុខក្រុមអ្នកសារព័ត៌មានក្រោយពីជំនួបការទូតមួយនៅទីស្តីការក្រសួងមហាផ្ទៃជាមួយលោក Jacques Moustoura ឯកអគ្គរដ្ឋទូតបារាំងប្រចាំនៅកម្ពុជាលោកសខេងបានថ្លែងឲ្យដឹងថានារយៈពេលប្រមាណថ្ងៃកន្លងមកនេះលោកបានទទួលជួបមន្ត្រីទូតជាង10ប្រទេសហើយដូចជាទូតបារាំងអង់គ្លេសអាមេរិកសហភាពអឺរ៉ុបនិងបណ្ដាទូតជាច្រើនទៀតលោកសខេងបន្តថាក្នុងជំនួបជាមួយមន្ត្រីការទូតបរទេសទាំងអស់នោះលោកបាននិយាយអំពីស្ថានភាពនយោបាយនិងបញ្ហាសន្តិសុខនៅក្រៅការបោះឆ្នោតពិសេសការចោទប្រកាន់ភាពមិនប្រក្រតីនៃការបោះឆ្នោតដែលលទ្ធផលជាផ្លូវការនៅមិនទាន់ចេញនៅឡើយនោះបន្ថែមពីលើនោះលោកបានបញ្ជាក់ថាការជជែកអំពីការស្វែងរកដំណោះស្រាយទៅលើបញ្ហានេះគឺត្រូវបានលើកយកមកពិភាក្សាផងដែរបើតាមលោកសខេងការដោះស្រាយគឺត្រូវផ្អែកលើវិធានការរក្សាសន្តិភាពស្ថិរភាពនយោបាយរក្សាសណ្ដាប់ធ្នាប់សង្គមការគោរពគោលការណ៍ច្បាប់និងការសម្របសម្រួលគ្នាដោយសន្តិវិធីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានបញ្ជាក់ជំហរប្រាប់អ្នកការទូតបរទេសថាយើងមិនអាចធ្វើអ្វីដែលខុសទៅនឹងគោលការណ៍ច្បាប់បានទេបើមិនដូច្នោះវានាំឲ្យប៉ះពាល់ដល់ផលប្រយោជន៍ប្រជាពលរដ្ឋពិសេសនៅក្រៅការបោះឆ្នោតនេះដែលប្រជាពលរដ្ឋសង្ឃឹមនឹងជឿជាក់ថាដំណើរការសុខសន្តិភាពកម្ពុជាមានដំណើរការទៅមុខលោកបានលើកជាការព្រួយបារម្ភថាបើគណៈបកនយោបាយដែលទទួលការគាំទ្រនិងផ្ដល់សេចក្តីទុកចិត្តពីសំណាក់ប្រជាពលរដ្ឋមិនមានការស្រុះស្រួលគ្នានោះវានឹងនាំឲ្យពួកគាត់មានការខកចិត្តក្នុងដំណើរការនៅកម្ពុជានេះបើយោងតាមលោកសខេងមន្ត្រីការទូតបានសម្ដែងការយកចិត្តទុកដាក់ទាក់ទងទៅនឹងការពង្រឹងសន្តិសុខហើយនឹងការដោះស្រាយបញ្ហានានាដែលត្រូវធ្វើឡើងដោយសន្តិវិធីនិងស្របតាមច្បាប់ជាធរមានគួរកត់សម្គាល់ថាយុទ្ធនាការឃោសនាការទូតរបស់គណៈបកកណ្ដាលអំណាចបានធ្វើឡើងខណៈដែលគណៈបកប្រឆាំងកំពុងបដិសេធលទ្ធផលបោះឆ្នោតនិងទាមទារឲ្យស៊ើបអង្កេតដោយឯករាជ្យពីភាពមិនប្រក្រតីនានាក្នុងពេលបោះឆ្នោតវិទ្យុបារាំង ASE ប្រភពព័ត៌មានមិនអាចខ្វះបានសូមរំលឹកថាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍ប្រចាំសប្ដាហ៍នៅកម្ពុជារបស់វិទ្យុបារាំងអន្តរជាតិ ASE នៅថ្ងៃអង្គារទី6សីហានេះក្នុងពិធីជួបជុំជាមួយអ្នកគាំទ្រដែលមកកកកុញពេញទីលានប្រជាធិបតេយ្យលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិនៅតែប្រកាន់ជំហរមិនចូលរួមប្រជុំសភាជាលើកដំបូងនិងមិនទទួលយកលទ្ធផលដែលបានប្រកាសជាបឋមនោះទេនៅក្នុងថ្ងៃដដែលនេះលោកសំរងស៊ីនៅតែប្រកាសថានឹងធ្វើមហាបាតកម្មប្រសិនបើគ្មានដំណោះស្រាយណាមួយសមស្របសូមស្ដាប់សេចក្តីរាយការណ៍របស់ជាប៊ុនធឿនដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃអង្គារទី6សីហានេះក្រុមសម្លេងមនុស្សហូរកញ្ជៀវដែលពេញមួយទីលានប្រជាធិបតេយ្យលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានប្រកាសយ៉ាងដាច់ខាតថានឹងមានមហាបាតកម្មមួយប្រសិនជាកជបមិនសម្រេចឲ្យមានការបង្កើតគណៈកម្មការចម្រុះណាមួយទៅតាមការស្នើសុំរបស់គណៈបក្សសង្គ្រោះជាតិនោះទេហើយលើកនេះអត់ខ្លាចទេនេះជាការបញ្ជាក់របស់លោកសំរងស៊ីម្ដងហើយម្ដងទៀតដោយលោកបញ្ជាក់ថាជាថ្ងៃចុងក្រោយរបស់លោកនៅក្នុងការជួបជាមួយប្រជាជនដែលលោកនឹងចាក់ចេញទៅបរទេសប៉ុន្មានថ្ងៃខាងមុខនេះដើម្បីចូលរួមមង្គលការរបស់កូនលោកក្រោយពីការប្រកាសលទ្ធផលបណ្ដោះអាសន្នគណៈបក្សសង្គ្រោះជាតិបានច្រានចោលលទ្ធផលខាងលើដោយទាមទារឲ្យមានការបង្កើតគណៈកម្មការចម្រុះមួយដែលមានគណៈបកប្រជាជនកម្ពុជាគណៈបក្សសង្គ្រោះជាតិដែលមានកោជបជាអ្នកសម្របសម្រួលនិងអង្គការសហប្រជាជាតិធ្វើជាអាជ្ញាកណ្ដាលហើយនៅក្នុងគណៈដដែលនោះលោកសំរងស៊ីបានប្រកាសពីជំហររបស់គណៈបក្សសង្គ្រោះជាតិជាច្រើនលើកច្រើនសារថាគណៈបក្សសង្គ្រោះជាតិនឹងបញ្ចូលប្រជុំសភាលើកដំបូងដែលគ្រោង60ថ្ងៃក្រោយពីថ្ងៃបោះឆ្នោតរួចនោះទេប្រសិនជាគ្មានដំណោះស្រាយណាមួយសមស្របសូមបញ្ជាក់ថាកាលពីថ្ងៃទី2សីហាកន្លងទៅនៅក្នុងការចោះជួយស្ទូងប្រជាកសិករក្រោយការបោះឆ្នោតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថានឹងមិនមានការជាប់គាំងនយោបាយណាឡើយបើទោះជាគណៈបកប្រឆាំងមិនចូលបង្កើតក្បាលម៉ាស៊ីនសភាក៏ដោយ
ដោយលោកបន្ថែមថាគណៈបកប្រជាជនកម្ពុជាដែលទទួលបានអាសនៈច្រើនដាច់ខាតលើសពី 50% បូក 1 នឹងចាប់ផ្ដើមដំណើរការរដ្ឋសភានិងរដ្ឋាភិបាលថ្មីដោយមិនរងចាំឡើយបន្ថែមលើនេះដែរប្រមុខរដ្ឋាភិបាលកម្ពុជាបានបញ្យល់ថាប្រសិនជាមានបាតកម្មណាមួយកើតឡើងមែននោះវានឹងធ្វើឲ្យប្រជាពលរដ្ឋទាំងអស់ជាអ្នកបាត់បង់ផលប្រយោជន៍នៅក្នុងនោះដែរអ្នកដែលរស់នៅភ្នំពេញនឹងទទួលរងការប៉ះពាល់ខ្លាំងជាងគេគូបញ្ជាក់ថាលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានធ្លាប់អះអាងកាលពីថ្ងៃម្សិលមិញថាគណៈបក្សសង្គ្រោះជាតិត្រូវប្រុងប្រយ័ត្នចំពោះការធ្វើឲ្យបាត់បង់សន្តិភាពប្រសិនជាមានការធ្វើបាតកម្មមែននោះចំណែកឯថ្ងៃពុធទី7សីហានៅក្រៅការបោះឆ្នោតតែប៉ុន្មានថ្ងៃប៉ុណ្ណោះប្រមុខរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសដំឡើងប្រាក់ខែជូនមន្ត្រីរាជការថ្នាក់ទីបំផុតដែលនឹងត្រូវទទួលបានប្រាក់ខែចំនួន 32,000 រៀលចាប់ពីថ្ងៃទី1កញ្ញាតទៅកាលពីមុនមន្ត្រីរាជការក្របខ័ណ្ឌថ្នាក់ទីបំផុតទទួលបានប្រាក់ខែត្រឹមតែ 24,000 រៀលក្នុងមួយខែតែប៉ុណ្ណោះជាបន្តសង្ខេបព្រឹត្តិការណ៍សំខាន់ប្រចាំសប្តាហ៍នៅថ្ងៃប្រហ័សទី8សីហានេះក្រោយពីមានព្រះរាជសាររបស់ព្រះមហាក្សត្រតំណាងគណៈបកនយោបាយទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិព្រមទាំងក្រុមអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាផងនោះពួកគេបានស្វាគមន៍ដល់ព្រះរាជសារនេះប៉ុន្តែតំណាងគណៈបកសង្គ្រោះជាតិនៅតែជំរុញឲ្យស្ថាប័នពាក់ព័ន្ធដោះស្រាយសំណើរបស់ពួកគេដែលបានទាមទារដោយយន្តការអព្យាក្រឹតជាមួយនឹងការចូលរួមពីអង្គការសហប្រជាជាតិសូមស្ដាប់សេចក្តីរាយការណ៍របស់ជួយើងដែលបានចាក់ផ្សាយកាលពីថ្ងៃទី8សីហានេះទាំងគណៈបកប្រជាជនកម្ពុជាទាំងគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងសុទ្ធតែបានបង្ហាញនៅកាយវិការគោរពនិងគាំទ្រដល់ព្រះរាជសាររបស់ព្រះមហាក្សត្រដែលបានអំពាវនាវដល់អ្នកនយោបាយឲ្យមានការដោះស្រាយគ្នាដោយអហិង្សានៅពេលមានបញ្ហាទាក់ទងទៅនឹងការបោះឆ្នោតនៅក្នុងព្រះរាជសារមួយដែលឡាយព្រះហស្ថលេខាដោយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រទេសកម្ពុជាកាលពីថ្ងៃពុធទី7ខែសីហាព្រះអង្គបានធ្វើការអំពាវនាវដល់គណៈបកទាំងពីរដែលប្រជាពលរដ្ឋបានបោះឆ្នោតគាំទ្រឲ្យមានអាសនៈនៅក្នុងរដ្ឋសភានីតិកាលទី5ខាងមុខសូមបន្តពិភាក្សាគ្នារកដំណោះស្រាយដោយសន្តិវិធីចំពោះការវិវាទឬបញ្ហាទាំងឡាយដែលនៅសេសសល់ជាមួយគ្នានេះព្រះមហាក្សត្រក៏បានអំពាវនាវផងដែរដល់ប្រជាពលរដ្ឋឲ្យរក្សានូវភាពស្ងាត់ស្ងៀមនិងភាពថ្លៃថ្នូរឲ្យប្រកបរបរចិញ្ចឹមជីវិតដោយសុខសាន្តព្រមទាំងរក្សាឯកភាពនិងសាមគ្គីជាតិខ្ពស់ផងដែរឆ្លើយតបទៅនឹងព្រះរាជសាររបស់ព្រះមហាក្សត្រលោកឈៀមយាបអ្នកតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាបានថ្លែងថាគណៈបកប្រជាជនសូមឯកភាពនិងសម្ដែងអំណរព្រះគុណទាំងស្រុងដល់ព្រះមហាក្សត្រដែលព្រះរាជសារនេះស្របគ្នាទៅនឹងអ្វីដែលជាគោលការណ៍និងការចង់បានរបស់គណៈបកប្រជាជនកម្ពុជាលើសពីនេះលោកឈៀមយាបក៏បានឲ្យដឹងដែរថាថ្នាក់ដឹកនាំកម្ពុជាគណៈបកប្រជាជនទាំង3រូបតែងតែណែនាំសមាជិកទាំងអស់ឲ្យរក្សាឲ្យបានខ្ជាប់ខ្ជួននៅសន្តិភាពជាមួយគ្នានេះលោកយមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំង AFE ផងដែរថាគណៈបករបស់លោកគោរពនិងគាំទ្រនៅព្រះរាជសាររបស់ព្រះមហាក្សត្រទាំងស្រុងផងដែរអ្នកនាំពាក្យគណៈបកប្រឆាំងរូបនេះបន្តថាពីដើមរៀងមកគណៈបកសង្គ្រោះជាតិតែងឈរលើជំហរអហិង្សាជានិច្ចហើយលោកថាដើម្បីឲ្យមានភាពយុត្តិធម៌គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវតែជ្រើសរើសយកយន្តការណាមួយដែលអព្យាក្រឹតដើម្បីដោះស្រាយបញ្ហាដោយឡែកលោកស្រីជាវណ្ណាតអ្នកវិភាគនយោបាយឯករាជ្យក៏មានទស្សនៈគាំទ្រដល់ព្រះរាជសាររបស់ព្រះមហាក្សត្រផងដែរដោយលោកស្រីយល់ថាកាលៈទេសៈនេះព្រះអង្គបានចេញមកអន្តរាគមន៍ដើម្បីឲ្យគណៈបកជំទាស់គ្នាទាំងពីរសហការគ្នានៅក្នុងរង្វង់ស្ថាប័នជាតិហើយនេះគឺជាការចង់បានពីប្រជាពលរដ្ឋផងដែរលើសពីនេះលោកស្រីជាវណ្ណាតបានរំលឹកថាក្រៅពីរាជបល្ល័ង្កគួរតែមានការចូលរួមពីស្ថាប័នសាសនាមួយទៀតដែលស្ថាប័ននេះគឺជាចលករមួយជួយជំរុញឲ្យមានការជជែកគ្នាទល់មុខគ្នារវាងខ្មែរនិងខ្មែរដើម្បីជាការរីកចម្រើននិងអភិវឌ្ឍប្រទេសជាតិសូមបញ្ជាក់ថាព្រះរាជសាររបស់ព្រះមហាក្សត្រខ្មែរបានធ្វើឡើងបន្ទាប់ពីមានការបោះឆ្នោតជាតិកាលពីថ្ងៃទី28កក្កដាកន្លងទៅនេះរហូតមកដល់បច្ចុប្បន្នមេដឹកនាំគណៈបកប្រឆាំងបានអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមធ្វើមហាបាតុកម្មដោយសារតែមានការចោទប្រកាន់ថាការបោះឆ្នោតនេះមានភាពមិនប្រក្រតីជាច្រើនហើយមិនអាចត្រូវបានដោះស្រាយដោយយន្តការអព្យាក្រឹតដែលមានការចូលរួមពីអង្គការសហប្រជាជាតិនិងអង្គការសង្គមស៊ីវិលសូមរំលឹកឡើងវិញថាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព័ត៌មានជាតិក្តៅគគុកដែលកើតឡើងនៅកម្ពុជានៅសប្តាហ៍នេះរបស់វិទ្យុបារាំងអន្តរជាតិ AFE វិទ្យុបារាំង AFE ផ្សាយព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពេលរសៀលពីម៉ោង13ដល់ម៉ោង14និងពេលល្ងាចពីម៉ោង7ដល់ម៉ោង8យប់
ចំណែកថ្ងៃសុក្រទី9សីហាម្សិលមិញលោកខេងទីតូអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានអះអាងថាការចល័តកងកម្លាំងបដាបអាវុធនៅក្នុងទីក្រុងភ្នំពេញគ្រាន់តែជាការត្រៀមលក្ខណៈដើម្បីការពារសុវត្ថិភាពនិងសន្តិសុខជូនប្រជាពលរដ្ឋក្នុងករណីដែលកើតមានចលាចលណាមួយតែប៉ុណ្ណោះមិនមែនជាការគំរាមកំហែងឬការបំផិតបំភ័យដល់អ្នកធ្វើបាតកម្មនោះទេសូមស្ដាប់ប្រសាសន៍លោកខេងទីតូដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃសុក្រម្សិលមិញបាទខ្ញុំគ្រាន់អាចយល់បានត្រឹមតែនៅក្នុងក្របខ័ណ្ឌរក្សាសុវត្ថិភាពសម្រាប់ធ្នាប់ស្ថិរភាពសន្តិសុខសង្គមប៉ុណ្ណឹងបាទបច្ចុប្បន្នដែលកំពុងតែមានការរំជើបរំជួលថាខ្លាចមានបាតកម្មហិង្សាអីចឹងទៅប្រជាពលរដ្ឋមួយចំនួនក៏មានការព្រួយបារម្ភក៏កំពុងមានការព្រួយបារម្ភនោះអញ្ចឹងយើងគ្រាន់តែខាងអាវុធហត្ថប្រយ័ត្នខាងអាវុធហត្ថរួមជាមួយនឹងកម្លាំងប៉ូលីសនិងអង្គភាពដល់ឡែកមួយចំនួនទៀតដើម្បីការពារប៉ុណ្ណឹងនេះក្រៃលោវាមានហេតុការណ៍អាក្រក់ណាមួយកើតឡើងយើងអត់មានដាក់កម្លាំងបញ្ចេញមកដើម្បីគម្រាមកំហែងមិនឲ្យប្រជាពលរដ្ឋឬក៏ពីនាំគ្នាចេញមកធ្វើបាតកម្មនេះទេមិនមែនទេបានយើងមិនខ្វះទេការធ្វើបាតកម្មប៉ុន្តែជាការពារក្រៃលោវានៅពេលទន្ទឹមនឹងបាតកម្មនោះមានជនឆ្លៀតឱកាសមួយចំនួនប្រើអំពើហិង្សាឬក៏ប្រព្រឹត្តអំពើលួចឆក់ប្លន់នេះអញ្ចឹងទៅព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr អរគុណសុនមេសាដែលបានរៀបចំសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗដែលបានកើតមានក្នុងសប្តាហ៍នេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFE មុននឹងចូលដល់កម្មវិធីផ្សាយរបស់យើងបន្តទៀតខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗប្រចាំថ្ងៃកាលពីព្រឹកថ្ងៃសុក្រទី9សីហាម្សិលមិញតំណាងគណៈបកសង្គ្រោះជាតិ3រូបបានជួបពិភាក្សាជាមួយតំណាងគណៈបកប្រជាជនកម្ពុជា3រូបដើម្បីស្វាស្វែងឈានទៅបង្កើតគណៈកម្មការចម្រុះមួយសម្រាប់ដោះស្រាយបញ្ហាបោះឆ្នោតក៏ប៉ុន្តែលទ្ធផលនៃកិច្ចប្រជុំជាលើកទី2ក្រោយការបោះឆ្នោតរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិមានការបកស្រាយខុសគ្នាសម្រាប់គណៈបកប្រជាជនកម្ពុជាការបង្កើតគណៈកម្មការចំពោះកិច្ចដើម្បីដោះស្រាយបាតុភិបបោះឆ្នោតត្រូវស្ថិតនៅក្នុងរង្វង់ច្បាប់កម្ពុជាគណៈកម្មការចំពោះកិច្ចនោះត្រូវមានសមាជិកភាពតែ3ប៉ុណ្ណោះគឺតំណាងកោជបគណៈបកប្រជាជនកម្ពុជានិងមកពីគណៈបកសង្គ្រោះជាតិចំណែកអង្គការសង្គមស៊ីវិលនិងតំណាងអង្គការសហប្រជាជាតិមានតួនាទីត្រឹមតែជាអ្នកសង្កេតការណ៍ប៉ុណ្ណោះការពិព្រឹកថ្ងៃសុក្រម្សិលមិញរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសកខេងបានទទួលជួបតំណាងអង្គការសហប្រជាជាតិនៅក្នុងស្រុកចំនួន10ដើម្បីនិយាយអំពីដំណោះស្រាយនយោបាយក្រោយការបោះឆ្នោតគណៈបកប្រជាជនកម្ពុជាកាលពីរសៀលថ្ងៃទី9សីហាបានឆ្លើយតបទៅនឹងកោជបចំពោះការកោះប្រជុំបង្កើតគណៈកម្មការដោះស្រាយបញ្ហាបោះឆ្នោតរីឯគណៈបកសង្គ្រោះជាតិតាមរយៈលោកយឹមសវណ្ណអ្នកនាំពាក្យគឺគណៈបកប្រឆាំងត្រូវជួបប្រជុំថ្នាក់ដឹកនាំជាមុនសិនមុននឹងសម្រេចថាបញ្ជូនតំណាងទៅចូលរួមឬក៏យ៉ាងណាពាក់ព័ន្ធទៅនឹងការចល័តកងទ័ពត្រូវបានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសកខេងបានអះអាងថាការចល័តកងទ័ពគ្រាន់តែជាកិច្ចការធម្មតាមួយប៉ុណ្ណោះដើម្បីត្រៀមការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋនៅពេលដែលដំណោះស្រាយបញ្ហាភាពមិនប្រក្រតីមិនទាន់រកឃើញកោជបបានសម្រេចលើកពេលការប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតមួយរយៈសិនតាមការវិភាគការប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្នត្រូវធ្វើនៅថ្ងៃទី10សីហានេះបើទោះបីជាកម្ពុជាកំពុងជួបប្រទះបញ្ហានៅក្រៅការបោះឆ្នោតក៏ដោយក៏បញ្ហានេះមិនបានរារាំងទៅដល់គម្រោងទស្សនកិច្ចរបស់ប្រតិភូបរទេសនិងការផ្ដល់ប្រាក់កម្ចីរបស់ចិនមកដល់កម្ពុជាឡើយរដ្ឋាភិបាលចិនបានផ្ដល់ប្រាក់កម្ចីជិត$121លានអាមេរិកដល់កម្ពុជាសម្រាប់គម្រោងធំៗពីរគឺការសាងសង់ប្រព័ន្ធធារាសាស្ត្រនិងការតភ្ជាប់បណ្ដាញបញ្ជូនចរន្តអគ្គិសនីដោយឡែកអគ្គទេសាភិបាលនៃប្រទេសនូវែលសេឡង់កំពុងបំពេញទស្សនកិច្ច5ថ្ងៃនៅកម្ពុជាទស្សនកិច្ចដែលបានចាប់ផ្ដើមកាលពីថ្ងៃប្រហ័សទី8សីហាបានធ្វើឡើងតបតាមការអញ្ជើញរបស់ព្រះមហាក្សត្រអង្គការសហប្រជាជាតិបារម្ភពីការអនុវត្តទោសប្រហារជីវិតនៅវៀតណាមកាលពីថ្ងៃសុក្រទី9សីហាអង្គការការពារសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានលើកឡើងពីការព្រួយបារម្ភរបស់ខ្លួនទាក់ទងទៅនឹងការប្រហារជីវិតទៅលើអ្នកទោសនៅវៀតណាមកាលពីថ្ងៃអង្គារដើមសប្តាហ៍នេះពេជ្ឈឃាតវៀតណាមបានប្រហារជីវិតអ្នកទោសដោយប្រើជាលើកទី1នៅថ្នាំចាក់សម្លាប់
នៅប្រទេសជប៉ុនបំណុលសាធារណៈជប៉ុនកើនឡើងដល់ 7,734 លានអឺរ៉ូមូលនិធិរូបិយវត្ថុអន្តរជាតិបានទាមទារឲ្យអាជ្ញាធរជប៉ុនធ្វើគម្រោងថវិកាដ៏ជាក់លាក់មួយដើម្បីកាត់បន្ថយបំណុលដ៏មហាសាលនេះព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃក្រុមអ្នកវិភាគនិងអ្នកតាមដានស្ថានភាពសង្គមនយោបាយបានអំពាវនាវដោយទទូចទៅកាន់មេដឹកនាំគណៈបកនយោបាយទាំងគណៈបកប្រជាជនកម្ពុជានិងទាំងគណៈបកសង្គ្រោះជាតិត្រូវតែស្វះស្វែងរកដំណោះស្រាយដោយសន្តិវិធីផ្ទុយទៅវិញប្រសិនបើមានបាតកម្មតវ៉ាទៅនឹងការបោះឆ្នោតកើតឡើងមែនហើយមានការបង្ក្រាបដោយហិង្សាបង្កចលាចលសង្គមនោះគឺជាការទទួលខុសត្រូវរបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅចំពោះមុខម្ចាស់ឆ្នោតក្នុងកលៈទេសៈពេលនេះព្រះរាជទូនីតិរបស់ព្រះមហាក្សត្រត្រូវបានក្រុមអ្នកវិភាគលើកឡើងថាសំខាន់ណាស់សម្រាប់ការសម្របសម្រួលនយោបាយសូមអញ្ជើញលោកអ្នកស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំលីមេងហួរការមិនចុះសម្រុងទៅលើលទ្ធផលបោះឆ្នោតរួមទាំងយន្តការដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតមិនត្រូវរើគ្នានៅក្រៅការបោះឆ្នោតពេលនេះធ្វើឲ្យស្ថានភាពនយោបាយតានតឹងលទ្ធភាពនៃការបង្កើតគណៈកម្មការចម្រុះតាមការលើកឡើងរបស់គណៈបកប្រឆាំងដើម្បីស៊ើបអង្កេតភាពមិនប្រក្រតីនៃការបោះឆ្នោតនៅតែមិនទាន់ចេញរួចទាំងនេះនាំឲ្យក្រុមអ្នកវិភាគសង្គមនយោបាយមើលឃើញថាស្ថានភាពនយោបាយនៅកម្ពុជាប្រហែលជាជៀសមិនផុតទេពីការតវ៉ាប្រឆាំងនឹងលទ្ធផលបោះឆ្នោតនោះគឺបាតកម្មដែលដឹកនាំដោយគណៈបកសង្គ្រោះជាតិរីឯរដ្ឋាភិបាលវិញតាមរយៈគណៈបកប្រជាជនកម្ពុជាក៏បានត្រៀមកម្លាំងមានទាំងប៉ូលីស PM រួមទាំងយោធាផងដើម្បីបង្ក្រាបបាតកម្មហើយក៏អាចនៅចុងក្រោយមានកម្លាំងប្រជាពលរដ្ឋជាអ្នកគ្រប់គ្រងលទ្ធផលបោះឆ្នោតធ្វើបាតកម្មគឺបាតកម្មទល់នឹងបាតកម្មបើសិនជាមានស្ថានភាពនៅក្រោយការប្រកាសលទ្ធផលបោះឆ្នោតផ្លូវការដែលយ៉ាងយូរនៅថ្ងៃទី8ខែកញ្ញាកើតមានបាតកម្មមែននោះតើជាកំហុសរបស់លោកសំរងស៊ីនិងលោកកំសុខាប្រមុខបកប្រឆាំងដែលដឹកនាំធ្វើបាតកម្មឬក៏ជាកំហុសរបស់រដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាតាមលោកកែមលីអ្នកតាមដានវិភាគសង្គមនយោបាយកម្ពុជាគឺជាកំហុសឆ្គងនឹងការទទួលខុសត្រូវរបស់គណៈបកជាប់ឆ្នោតទាំងពីរចំពោះមុខប្រជាពលរដ្ឋម្ចាស់ឆ្នោតជាកំហុសរបស់ថ្នាក់ដឹកនាំទាំងពីរកំហុសទី1គឺថ្នាក់ដឹកនាំម្ខាងបញ្ញាបញ្ញាប្រកាសពីរឿងការធ្វើបាតកម្មកុតកម្មពេកកំហុសទី2មេដឹកនាំម្ខាងទៀតបញ្ញាបញ្ញាប្រកាសថាបើមិនចូលប្រជុំយកអីចែកអីឲ្យគេទៅការរដ្ឋាភិបាលបានអាហ្នឹងឯងដែលជាកំហុសឆ្គងរបស់ថ្នាក់ដឹកនាំទាំងពីរហ្នឹងទាំងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនទាំងលោកសំរងស៊ីហើយជាកំហុសបន្តទៅទៀតបើសិនជាមេដឹកនាំទាំងពីរមិនព្យាយាមរកដំណោះស្រាយកែតម្រូវខាងបច្ចេកទេសឲ្យបានសមស្របទេមេដឹកនាំទាំងពីរឬមួយគណៈនយោបាយគឺជាអ្នកទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រខ្មែរប្រសិនបើមានវិបត្តិសង្គមបើមានវិបត្តិនយោបាយរ៉ាំរ៉ៃពីព្រោះយើងមិនបានស្វែងរកដំណោះស្រាយឲ្យបានច្រើនតាមតែអាចធ្វើបានជារួមពីព្រោះយើងមិនបានធ្វើការសិក្សាអំពីទំហំនៃបញ្ហាមូលហេតុនៃបញ្ហាឬគល់នៃបញ្ហានិងហានិភ័យនៃបញ្ហាយើងបែរទៅជាលើកវិធានការដើម្បីបង្ក្រាបបញ្ហាហើយម្នាក់ទៀតគឺស្វះស្វែងរកការបង្កើតបញ្ហាអានឹងមិនមែនជាដំណោះស្រាយល្អដែររីឯលោកសុកទួយបណ្ឌិតវិទ្យាសាស្ត្រនយោបាយនិងជាអ្នកវិភាគសង្គមនយោបាយបានមើលឃើញស្ថានភាពនយោបាយសពថ្ងៃគឺបើសិនជានៅតែបណ្តែតបណ្តោយឲ្យមានបាតកម្មនោះនឹងអាចមានការបង្ក្រាបបាតកម្មតវ៉ាដោយជៀសមិនរួចអ្វីដែលជាសកម្មភាពដែលយើងបានឃើញទាំងអស់គ្នានេះគឺថាមានបាតកម្មទៅតែមានការបង្ក្រាបពីព្រោះកងទ័ពកាន់តែអង្គចូលរហូតដល់មានរថពាសដែកមានទាំងកងកម្លាំងហើយកងកម្លាំងនេះគ្មានការបកស្រាយពីចំណុចណាមួយទេហើយថ្មីៗនេះយើងឃើញថានៅក្នុងប៉ុស្តិ៍ទួលលេខ5មានការស្បត់សេចក្ដីប្រតិធានរបស់កងទ័ពខុសប្លែកពីរដ្ឋធម្មនុញ្ញអីចឹងខ្ញុំជឿថាត្រូវតែមានការបង្ក្រាបហើយបង្ក្រាបទាំងអស់នេះហើយគឺបង្ក្រាបខ្មែរយើងត្រូវតែដោះស្រាយពីបញ្ហាហ្នឹងហេតុអីក៏យើងរកបញ្ហាហ្នឹងមកដោះស្រាយនៅក្នុងទស្សនវិជ្ជានយោបាយជាការពិតបើសិនជាមានបាតកម្មហើយមានការបង្ក្រាបមែនគឺព្រឹត្តិការណ៍ក្រោយការបោះឆ្នោតនៅពេលនេះធ្ងន់ធ្ងរជាងឆ្នាំ1998ដែលកម្ពុជាកាលនោះមានបាតកម្មបង្ក្រាបបាតកម្មរហូតដល់វាយព្រះសង្ឃនិងនាំឲ្យមានមនុស្សស្លាប់ជាច្រើននេះបើតាមការកត់សម្គាល់របស់លោកកែមលីកាលឆ្នាំ1998មានបាតកម្មកុតកម្មគឺដោយសារតែអ្នកនយោបាយក៏ប៉ុន្តែក្នុងពេលបច្ចុប្បន្ននេះបើយើងមិនព្យាយាមដោះស្រាយទេមិនមែនដោយសារអ្នកនយោបាយទេគឺដោយសារតែប្រជាពលរដ្ឋខ្លួនឯងតែម្ដងអានឹងទំហំនឹងខ្ញុំគិតថាធ
ធំជាងឆ្នាំ98បើសិនជាអ្នកនយោបាយមិនព្យាយាមដោះស្រាយលក្ខណៈផ្ទៃទីឲ្យបានល្អទេហើយនឹងមានវិបត្តិស៊ីជម្រៅបើសិនបើយើងមិនប្រឹងប្រែងទាំងអស់គ្នាលោកសុកទួចក៏បានស្នើឲ្យអ្នកនយោបាយបង្ហាញឆន្ទៈពិតប្រាកដក្នុងការស្វែងរកដំណោះស្រាយនៅការបោះឆ្នោតដោយសន្តិវិធីហើយបើមានលទ្ធភាពគួរតែមានប្រជាមតិការសួរប្រជាពលរដ្ឋដើម្បីស្វែងយល់ពីតម្រូវការអ្នកបោះឆ្នោតលោកសុកទួចក៏បានលើកឡើងពីបទពិសោធន៍ជូរចត់នៃការតវ៉ារហូតឈានដល់ការបង្ហូរឈាមនៅមជ្ឈមបូព៌ាដែលកម្ពុជាពេលនេះគួរតែជៀសវាង30ឆ្នាំហើយដែលប្រជាជនកម្ពុជាបានធ្វើពលិកម្មសម្រាប់អ្នកនយោបាយអញ្ចឹងទេសូមឲ្យអ្នកនយោបាយហ៊ានពលិកម្មដើម្បីបុព្វហេតុជាតិនិងបុព្វហេតុប្រជាជនផងកុំប្រើប្រាស់បាតកម្មដើម្បីប្រាប់បាតកម្មនោះបង្ហូរឈាមខ្មែរការបង្ហូរឈាមជាងមើលនៅមជ្ឈមបូព៌ាគ្មានដំណោះស្រាយទេហើយកុំអាងខាងនេះកុំអាងខាងនោះគួរណាស់អ្នកនយោបាយត្រូវជជែកគោលការណ៍ដើម្បីដោះស្រាយជម្លោះឬក៏ការជាប់គាំងនយោបាយរវាងខ្មែរនិងខ្មែរគឺគ្មានដំណោះស្រាយទេការប្រើប្រាស់កម្លាំងហើយចំណុចមួយទៀតដែលខ្ញុំយល់ថាការដែលបង្ហូរឈាមខ្មែរដូចគ្នាគឺដូចជាអាចារ្យណាស់ទៅហើយសម្រាប់ប្រជាជនខ្មែរក្នុងនាមជាអង្គការសង្គមស៊ីវិលឃ្លាំមើលសិទ្ធិមនុស្សនិងការបោះឆ្នោតលោកថនសារាយប្រធានគណៈកម្មាធិការនយោបាយអង្គការ Confrel និងជាប្រធានសមាគមអាត់ហុកបានលើកឡើងថាទាំងកោជបទាំងគណៈបកប្រជាជនកម្ពុជានិងទាំងគណៈបកសង្គ្រោះជាតិត្រូវតែវិលត្រឡប់មកចូលរួមតុចរចាដើម្បីដោះស្រាយបញ្ហាបោះឆ្នោតដោយសន្តិវិធីខ្ញុំគិតថាត្រូវទទួលខុសត្រូវទាំងអស់គ្នាហើយត្រូវតែនាំគ្នាអ្នកនៅក្នុងនយោបាយទាំងសងខាងត្រូវតែនាំគ្នាវិលត្រឡប់មករកបច្ចេកទេសខាងការស្រាវជ្រាវសិក្សាអំពីបញ្ហាចំនួននឹងឡើងវិញហើយត្រូវតែធ្វើដោះស្រាយយ៉ាងណាហើយត្រូវស្ដាប់អ្នកបច្ចេកទេសឡើងវិញថាតើគួរធ្វើយ៉ាងម៉េចយើងនឹងលើកអនុសាសន៍ជាក់លាក់ជូនថាឥឡូវការបោះឆ្នោតនោះវាមានបញ្ហាស្អីខ្លះនៅក្នុងហ្នឹងហើយតើត្រូវធ្វើម៉េចខ្លះគួរតែឈានទៅដល់ការបង្កើតនៅយន្តការនេះឲ្យបានចេញឆាប់ហើយកុំគិតពីរឿងបញ្ហាទើអញ្ចេះទើអញ្ចោះនោះគាត់ជាលេសទេបាទខ្ញុំកន្លងមកខ្ញុំសង្កេតឃើញចំណុចនេះគាត់និយាយពីបញ្ហាទើច្បាប់អញ្ចេះទើច្បាប់អញ្ចឹងមិនត្រឹមត្រូវទេពីព្រោះលោកដែលជាបញ្ហាដែលបានមានបញ្ហាឲ្យមានចម្រុងចម្រាស់ហ្នឹងដោយសារលោកដែរដូច្នេះលោកកុំឲ្យគិតទៅពីរឿងអាហ្នឹងមកទៀតយើងគិតអំពីក្របខ័ណ្ឌមួយដែលឲ្យបានទូលំទូលាយដើម្បីស្វែងរកយុត្តិធម៌ឲ្យបានទាំងអស់គ្នាពេញចិត្តពេញថ្លើមដើម្បីជៀសវាងបង្ការនៅអំពើដែលអាចមានការប្រើហិង្សាទៅថ្ងៃមុខដំណោះស្រាយចំពោះមុខវិបត្តិសង្គមនយោបាយកម្ពុជាដែលកំពុងតែបង្ហាញសញ្ញាជាបណ្ដានៅពេលនេះត្រូវបានក្រុមអ្នកវិភាគសង្គមលើកបង្ហាញច្រើនចំណុចក្នុងនោះព្រះរាជទូនីតិរបស់ព្រះករុណាព្រះមហាក្សត្រដើម្បីសម្របសម្រួលនិងដោះស្រាយវិវាទក្រោយការបោះឆ្នោតគឺជាការចាំបាច់ដូចមានចែងក្នុងរដ្ឋធម្មនុញ្ញដោយអ្វីដែលព្រះករុណាសម្ដេចតាធ្លាប់បានធ្វើរួចមកហើយក្រោយការបោះឆ្នោតកាលពីឆ្នាំ2003សូមអញ្ជើញស្ដាប់លោកកែមលីនិងលោកសុកទួចក្នុងរដ្ឋធម្មនុញ្ញចែងច្បាស់ព្រះមហាក្សត្រធានានៅអធិបតេយ្យសន្តិសុខសង្គមអញ្ចឹងព្រះមហាក្សត្រអាចអញ្ជើញអ្នកជំនាញដើម្បីផ្ដល់ជាយោបល់ក្នុងការដាក់ជំរើសនានាហើយព្រះមហាក្សត្រអាចតូតមើលជំរើសនានាណាដែលសមស្របដោះស្រាយចេញអាចអញ្ជើញគណៈបកទាំងសងខាងហ្នឹងមកជជែកពិភាក្សាហើយដើម្បីបង្ខំឬមួយក៏ឲ្យជ្រើសរើសយកជំរើសដែលសមស្របតែម្ដងមិនត្រឹមតែគ្រាន់តែផ្ដល់ព្រះរាជសារទេខ្ញុំគិតថាមិនទាន់គ្រប់គ្រាន់ទេក្នុងស្ថានភាពបច្ចុប្បន្ននេះត្រូវតែព្រះរាជទូនីតិដ៏រឹងមាំហើយឈានពីការផ្ដល់ព្រះរាជសារទៅសកម្មភាពជាក់ស្ដែងដើម្បីមានជំរើសនានាឲ្យអ្នកនយោបាយទទួលយកតែម្ដងព្រះមហាក្សត្រលោកបានផ្ដល់សារហើយថាឲ្យអ្នកនយោបាយដើរទូនីតិដោះស្រាយដោយសន្តិវិធីអញ្ចឹងយើងអាចយាងព្រះមហាក្សត្រដើរទូនីតិក្នុងការសម្របសម្រួលរឿងនេះគ្មានអីដែលខុសទៅនឹងរដ្ឋធម្មនុញ្ញទេនៅក្នុងមាត្រាទី9នៃរដ្ឋធម្មនុញ្ញបានចែងអញ្ចឹងហើយយើងគួរតែប្រើប្រាស់ព្រះទូនីតិរបស់ព្រះអង្គឲ្យព្រះអង្គដើរទូនីតិហ្នឹងហើយយើងលើកធ្លាប់មានបទពិសោធន៍រួចទៅហើយកាលពីឆ្នាំ2003ដែលព្រះមហាក្សត្រដែលប្រមកោតរបស់យើងហ្នឹងដែលលោកបានដើរទូនីតិជាអ្នកសម្របសម្រួលយ៉ាងណាក៏ដោយមកដល់ពេលនេះគណៈបក្សសង្គ្រោះជាតិមិនទាន់បានកំណត់ពេលធ្វើបដកម្មតវ៉ាទៅនឹងលទ្ធផលបោះឆ្នោតនៅឡើយទេជំហររបស់គណៈបកប្រឆាំងគឺព្យាយាមស្វែងរកលទ្ធភាពដោះស្រាយតាមសន្តិវិធីមុននឹងចុះផ្លូវធ្វើការតវ៉ាវិទ្យុបារាំង RFI ព័ត៌មានអព្យាក្រឹតឥតលំអៀងបទយូហ្គា
សិទ្ធខ្មែរ94នាក់កំពុងត្រៀមខ្លួនចេញទៅបន្តការសិក្សានៅក្នុងប្រទេសបារាំងបន្ទាប់ពីទទួលបានអាហារូបករណ៍ពីរដ្ឋាភិបាលទីក្រុងប៉ារីជារៀងរាល់ឆ្នាំបារាំងតែងតែផ្តល់អាហារូបករណ៍ដល់និស្សិតខ្មែរប្រមាណជា100នាក់ដើម្បីចេញទៅបន្តការសិក្សាយកសញ្ញាបត្រជាន់ខ្ពស់នៅក្នុងប្រទេសរបស់ខ្លួនសូមអញ្ជើញលោកអ្នកស្ដាប់បទយកការរបស់គឹមយុទ្ធនានិស្សិតកម្ពុជាក្នុងមួយឆ្នាំបានចេញទៅបន្តការសិក្សានៅក្រៅប្រទេសតាមរយៈការផ្តល់អាហារូបករណ៍ពីប្រទេសនានាដែលមានទំនាក់ទំនងការទូតជាមួយកម្ពុជាក្នុងនោះប្រទេសបារាំងក៏ជាប្រទេសមួយដែលតែងតែផ្តល់អាហារូបករណ៍ច្រើនជាងគេដល់និស្សិតកម្ពុជាក្នុងការអភិវឌ្ឍធនធានមនុស្សក្នុងវិស័យអប់រំជាក់ស្ដែងនិស្សិតកម្ពុជាចំនួន90នាក់នឹងទៅសិក្សាជាអនុបណ្ឌិតនិងបណ្ឌិតតាមផ្នែកខុសៗគ្នាតាមរយៈការផ្តល់អាហារូបករណ៍ពីស្ថានទូតបារាំងសាកលវិទ្យាល័យភាសាបារាំងនិងប្រទេសមួយចំនួននៅសហគមន៍អឺរ៉ុបថ្លែងនៅក្នុងពិធីជួបជុំនិងអបអរសាទរដល់និស្សិតដែលទទួលបានអាហារូបករណ៍ទាំង90នាក់នៅស្ថានទូតសាធារណរដ្ឋបារាំងកាលពីល្ងាចថ្ងៃព្រហស្បតិ៍ឯកអគ្គរដ្ឋទូតបារាំងប្រចាំនៅកម្ពុជាលោក Jacques Moustoura បានមានប្រសាសន៍ថាសាធារណរដ្ឋបារាំងតែងតែបានផ្តល់អាហារូបករណ៍ដល់និស្សិតកម្ពុជាប្រហែលជាង100នាក់ជារៀងរាល់ឆ្នាំដើម្បីបន្តការសិក្សាតាមមុខជំនាញវិជ្ជាជីវៈរបស់ខ្លួននៅតាមសាកលវិទ្យាល័យនានាក្នុងប្រទេសបារាំងលោកបានបន្ថែមថាតាមរយៈការផ្តល់អាហារូបករណ៍ទាំងនេះគឺជាការបញ្ជាក់ពីទំនាក់ទំនងរវាងប្រទេសទាំងពីរឲ្យកាន់តែប្រសើរថែមទៀតហើយមិនត្រឹមតែប៉ុណ្ណោះក៏ជាការជួយដល់កម្ពុជាផ្នែកកសាងធនធានមនុស្សឲ្យកាន់តែរីកចម្រើនបន្ថែមទៀតផងដែរលោកបានគូសបញ្ជាក់ពីសារៈសំខាន់ពីការសិក្សារបស់និស្សិតកម្ពុជានៅប្រទេសបារាំងយ៉ាងដូចនេះ Ils vont obtenir un diplôme qui est reconnu internationalement et d'une certaine façon, ça leur garantit un avenir professionnel. Ils sont certains de trouver des emplois et il y a beaucoup d'anciens étudiants cambodgiens en France qui aujourd'hui occupent des postes à haute responsabilité au gouvernement ou dans les entreprises, enfin, dans l'administration ou dans les entreprises. ការរូបករណ៍ការសិក្សានៅបារាំងនេះគឺជាការវិនិយោគមួយសម្រាប់ពេលអនាគតព្រោះយើងឃើញថាការសិក្សានេះភាគច្រើនគឺជាការសិក្សាដើម្បីមានវិជ្ជាជីវៈទៅថ្ងៃអនាគតហើយដូចយើងបានឃើញហើយនៅពេលបច្ចុប្បន្ននេះគឺថាមានអតីតនិស្សិតអាហារូបករណ៍មកពីបារាំងមួយចំនួនធំគឺទទួលបានតួនាទីកាន់កាប់នៅក្នុងផ្នែករដ្ឋាភិបាលដូចជាផ្នែកឯកជនផងដែរគឺថាចូលទីខ្ពស់ណាកំពុងតែឈរជជែកពីប្រវត្តិនៃការសិក្សាជាមួយនឹងនិស្សិតទទួលអាហារូបករណ៍ដែលត្រូវទៅសិក្សានៅប្រទេសបារាំងដូចគ្នាដែរនោះយុវនិស្សិតហៀវីឡាអាយុ25ឆ្នាំដែលមកពីខេត្តបាត់ដំបងហើយដែលបច្ចុប្បន្នរូបគេកំពុងបំពេញការងារក្រៅម៉ោងនៅក្នុងអង្គការក្រៅរដ្ឋាភិបាលមួយនៅក្នុងខេត្តនេះផងដែរនោះបានថ្លែងថាលោកបានទទួលអាហារូបករណ៍ទៅបន្តការសិក្សាថ្នាក់បណ្ឌិតផ្នែករចនាប្លង់និងរូបភាពរយៈពេល1ឆ្នាំបន្ថែមទៀតនៅស្រុកបារាំងតាមរយៈការណែនាំឲ្យដាក់ពាក្យសុំអាហារូបករណ៍ពីអង្គការរបស់លោកនិងការខិតខំប្រឹងប្រែងស្រាវជ្រាវរបស់លោកផងដែរតាមពិតទៅសម្រាប់យុវសិស្សហៀវីឡារូបគេធ្លាប់បានទៅបំពេញការសិក្សារយៈពេល1ឆ្នាំរួចទៅហើយនៅប្រទេសបារាំងកាលពីឆ្នាំ2011កន្លងទៅក៏ប៉ុន្តែរូបគេមិនបានចិនណាយក្នុងការបោះបង់គំនិតចង់បានអាហារូបករណ៍ទៅសិក្សានៅប្រទេសបារាំងនោះទេមូលហេតុគឺចង់បានគំនិតអប់រំថ្មីៗតាក់ទងទៅនឹងជំនាញវិជ្ជាជីវៈរបស់ខ្លួនគុណភាពនៃការរៀនតាមនឹងឆ្លងកាត់ធ្លាប់រៀននៅស្រុកខ្មែរហើយនៅស្រុកបារាំងខុសគ្នានៅនោះការរៀនគឺជាក់លាក់ជាងយើងមានន័យថាបើគាត់ដាក់លំហាត់ឲ្យយើងត្រូវទៅវិញមានលំហាត់ឲ្យគាត់ហើយត្រូវតែមានលំហាត់ហើយបើយើងទៅយឺតអត់មានហេតុផលថាយើងទៅយឺតដោយសារមេឃភ្លៀងឬក៏ធ្លាក់ព្រិលធ្លាក់អីគឺយើងត្រូវតែចូលឲ្យតាន់ម៉ោងក្រោយគ្រូគាត់បិទទ្វារហើយលំហាត់ច្រើនជាងនៅស្រុកខ្មែរយើងទ្វេដងមានន័យថាយើងត្រូវចំណាយពេលវេលាពេលខ្លះម៉ោង2ម៉ោង3យប់ខ្ញុំទៅធ្វើការងារដើម្បីបង្ហាញឲ្យគ្រូអញ្ចឹងគឺមានន័យថាគ្រូហើយនឹងវិន័យក្នុងសាលាគឺតឹងតែងមែនទែនដើម្បីយកគុណភាពបើអញ្ចឹងទេយើងអាចបញ្ចប់ការសិក្សាបានទេនៅក្បែរនោះយុវនិស្សិតង៉ែធុនសេរីបណ្ឌិតអាយុ21ឆ្នាំនិស្សិតផ្នែកសិក្សាច្បាប់បានថ្លែងពីចំណាប់អារម្មណ៍របស់ខ្លួនថាមូលហេតុដែលខ្លួនចាប់អារម្មណ៍ដាក់ពាក្យសុំអាហារូបករណ៍ទៅសិក្សានៅប្រទេសបារាំងដោយសារតែយល់ឃើញថាប្រព័ន្ធសិក្សាផ្នែកច្បាប់នៅក្នុងប្រទេសកម្ពុជាភាគច្រើនបានយកតាមប្រព័ន្ធច្បាប់របស់ប្រទេសបារាំងនិស្សិតអាហារូបករណ៍រូបនេះបានបញ្យល់ថាដើម្បីទទួលបានអាហារូបករណ៍នេះត្រូវបំពេញលក្ខខណ្ឌដូចខាងក្រោមដើម្បីបានជាប់ទី1យើងត្រូវបំពេញform
យើងទៅបំពេញ formula ទៅបំពេញពាក្យសុំអាហារូបករណ៍ហើយទៅសរសេរលិខិតមួយដើម្បីបង្ហាញថាមូលហេតុអីយើងចង់ទៅរៀនមុខវិជ្ជាហ្នឹងនៅសាលាហ្នឹងហើយមូលហេតុយើងចង់បានអាហារូបករណ៍ហើយយើងត្រូវយកឯកសារទាំងអស់ហ្នឹងមកដាក់នៅស្ថានទូតបារាំងហើយគេសិក្សាលើឯកសារទាំងអស់គេសិក្សាលើពិន្ទុរបស់យើងដែលយើងបានកាលពីនៅរៀនឆ្នាំមុនហើយនឹងសិក្សាលើលិខិតដែលយើងសរសេរសុំអាហារូបករណ៍រូបគេក៏បានប្រាប់ពីគោលបំណងក្រោយពីការវិលត្រឡប់បញ្ចប់ការសិក្សានៅប្រទេសបារាំងយ៉ាងដូចនេះថាទី1ខ្ញុំអាចចូលបម្រើការងារនៅស្ថាប័នរដ្ឋគឺក៏នៅតាមស្ថាប័នផ្សេងៗទៀតហើយខ្ញុំអាចចែកចំណេះចំណេះដឹងទៅអ្នកជំនាន់ក្រោយដោយទទួលបានអាហារូបករណ៍ចេញដំណើរទៅសិក្សាជាមួយនិស្សិតដទៃទៀតដែរនៅដើមខែកញ្ញាខាងមុខនេះកញ្ញាលុនសុខៀងអាយុ23ឆ្នាំបច្ចុប្បន្នរស់នៅទីក្រុងភ្នំពេញកញ្ញាដែលត្រូវបន្តការសិក្សាជាថ្នាក់អនុបណ្ឌិតផ្នែកច្បាប់រយៈពេល1ឆ្នាំនៅសាកលវិទ្យាល័យមួយក្នុងទីក្រុងប៉ារីសប្រទេសបារាំងបានសម្ដែងការត្រេកអររបស់ខ្លួនថានេះជាមោទនភាពមួយដែលនាងទទួលបានដោយការខិតខំប្រឹងប្រែងសិក្សារបស់នាងអស់រយៈពេលជាច្រើនឆ្នាំជាពិសេសប្រព័ន្ធសិក្សារបស់ប្រទេសបារាំងដែលនាងស្រឡាញ់និងពេញចិត្តខ្លាំងដោយសារតែត្រូវនឹងមុខជំនាញផ្នែកច្បាប់របស់នាងមានអារម្មណ៍ថាសប្បាយរីករាយហើយថាសង្ឃឹមថាពេលបានអាហារូបករណ៍ហើយយើងនឹងអាចត្រឡប់មកជួយប្រទេសខ្មែរយើងវិញនៅពេលដែលទទួលបានសញ្ញាបត្រមកពីប្រទេសបារាំងពីព្រោះប្រព័ន្ធអប់រំនៅហ្នឹងយើងអាចនិយាយបានថាវាមានលក្ខណៈជាស្តង់ដារអន្តរជាតិអញ្ចឹងហើយដែលពិភពលោកទទួលស្គាល់ហើយអញ្ចឹងខ្ញុំមានអារម្មណ៍ថារំភើបហើយអត់ដែលមានសង្ឃឹមថាបានដល់ប៉ុណ្ណឹងទេពីព្រោះត្រូវចំណាយពេលយូរទៅដល់បានប៉ុណ្ណឹងខ្ញុំមានអ្នកបារាំងអស់រយៈពេល4ឆ្នាំបានអាហារូបករណ៍ហ្នឹងហើយត្រូវប្រកួតប្រជែងច្រើនទៅដល់បានអាហារូបករណ៍តើកញ្ញាសុគៀងត្រូវត្រៀមលក្ខណៈអ្វីខ្លះដើម្បីទទួលបានអាហារូបករណ៍នេះមុនទៅបានសិក្សានៅប្រទេសបារាំងនាងបានរៀបរាប់យ៉ាងដូចនេះយើងត្រូវខំប្រឹងរៀនសូត្រគឺត្រូវចំណាយពេលវេលាច្រើនក្នុងការស្វែងយល់ឯកសារហើយនឹងជាពិសេសមុខវិជ្ជាច្បាប់ត្រូវចំណាយពេលយូរដើម្បីស្វែងយល់ថាច្បាប់មួយហ្នឹងមានន័យថាម៉េចហើយយើងត្រូវក្តោបន័យរួមរបស់វាហើយយើងយកមកប្រើប្រាស់ក្នុងសង្គមរបស់យើងបានអត់ហើយអញ្ចឹងហើយយើងត្រូវមើលក្នុងការអនុវត្តហើយនឹងទ្រឹស្ដីដែលយើងបានរៀនមកពីសាលាហើយយកមកប្រៀបធៀបគ្នាថាអាចអនុវត្តបានជាមួយគ្នាអត់ហើយដល់ពេលអញ្ចឹងយើងត្រូវចំណាយពេលច្រើនព្រោះរៀនពួកខ្ញុំរៀនជាភាសាបារាំងហ្នឹងគឺរៀនតាំងពីព្រឹកដល់ល្ងាចអញ្ចឹងហើយត្រូវចំណាយពេលវេលាច្រើនទៅលើការសិក្សាហ្នឹងតើតើនឹងការផ្ដល់អាហារូបករណ៍នេះរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាហើយក៏ជាអតីតនិស្សិតអាហារូបករណ៍ធ្លាប់បានទៅសិក្សានៅប្រទេសបារាំងផងដែរនោះលោកស្រីភឿងសកលណាបានមានប្រសាសន៍ថានេះជាមោទនភាពខ្លាំងណាស់របស់ប្រទេសកម្ពុជាដើម្បីជំរុញដល់ធនធានមនុស្សឲ្យកាន់តែរីកចម្រើនបន្ថែមទៀតនៅកម្ពុជាលោកស្រីបានមានប្រសាសន៍បន្តថានិស្សិតកម្ពុជាជាច្រើនបានទទួលអាហារូបករណ៍ទៅបន្តការសិក្សាជាអនុបណ្ឌិតនិងបណ្ឌិតនៅបណ្ដាប្រទេសដែលមានទំនាក់ទំនងការទូតជាមួយប្រទេសកម្ពុជាជាច្រើនដូចជាបារាំងអាមេរិកចិនជប៉ុនកូរ៉េខាងត្បូងឡាលោកស្រីបន្តថានេះជាការផ្ដល់ឱកាសដល់ក្មេងៗយុវជនជំនាន់ក្រោយឲ្យទទួលបានការអប់រំប្រកបដោយគុណភាពដើម្បីចូលរួមអភិវឌ្ឍប្រទេសកម្ពុជាឲ្យកាន់តែរីកចម្រើនបន្ថែមទៀតដោយសារធនធានទាំងអស់ហ្នឹងឯងទាំងធនធានដែលបណ្ដុះបណ្ដាលក្នុងស្រុកទាំងធនធានបណ្ដុះបណ្ដាលក្រៅស្រុកពួកនៅក្នុងស្រុកពួកក្រៅស្រុកគឺត្រឡប់មកវិញគេជួយធ្វើការរួមគ្នាហ្នឹងណាពីគ្នាការអភិវឌ្ឍរបស់ថ្ងៃគឺដោយសារសមត្ថភាពរបស់ក្មេងៗជំនាន់ក្រោយហ្នឹងណាចា៎គូបញ្ជាក់ថាមាននិស្សិតកម្ពុជាប្រមាណ650នាក់ជាមធ្យមបានបន្តការសិក្សានៅក្នុងប្រទេសបារាំងនិងយ៉ាងហោចណាស់មានសាកលវិទ្យាល័យចំនួន5នៅរាជធានីភ្នំពេញបានផ្ដល់ការអប់រំជាភាសាបារាំងដោយមាននិស្សិតចុះឈ្មោះសិក្សាចំនួន 7000 នាក់ក្នុងមួយឆ្នាំវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz អរគុណគឹមយុទ្ធនាដែលបានរៀបចំបទជោគការនិយាយអំពីនិស្សិតខ្មែរជិត100នាក់ត្រៀមចេញទៅបន្តការសិក្សានៅប្រទេសបារាំងលោកអ្នកស្ដាប់វិទ្យុបារាំង RFE នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងឈានជិតដល់ទីបញ្ចប់ហើយតែមុននឹងបិទបញ្ចប់ខ្ញុំសូមសង្ខេបជូនព័ត៌មានប្រចាំថ្ងៃឡើងវិញកាលពីព្រឹកថ្ងៃសុក្រទី9សីហាម្សិលមិញតំណាងគណៈបកសង្គ្រោះជាតិ3រូបរួមទាំងតំណាងគណៈបកប្រជាជនកម្ពុជា3រូបបានជួបប្រជុំពិភាក្សាគ្នាដើម្បីស្វាស្វែងឈានទៅបង្កើតគណៈកម្មការចម្រុះមួយសម្រាប់ដោះស្រាយបញ្ហាបោះឆ្នោតក៏ប៉ុន្តែលទ្ធផលនៃកិច្ចប្រជុំជាលើកទី2ក្រោយការបោះឆ្នោតរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិមានការបកស្រាយខុសគ្នាបន្តិចសម្រាប់គណៈបកប្រជាជនកម្ពុជាការបង្កើតគណៈកម្មការចម្រុះចំពោះកិច្ចដើម្បីដោះស្រាយបាតុភិបបោះឆ្នោត
ត្រូវស្ថិតនៅក្នុងរង្វង់ច្បាប់កម្ពុជាគណៈកម្មការចំពោះកិច្ចនោះត្រូវមានសមាជិកតែ3ប៉ុណ្ណោះគឺតំណាងមកពីកោជបមកពីគណៈបកប្រជាជនកម្ពុជានិងមកពីគណៈបកសង្គ្រោះជាតិចំណែកអង្គការសង្គមស៊ីវិលនិងតំណាងអង្គការសហប្រជាជាតិមានតួនាទីត្រឹមតែជាអ្នកសង្កេតការណ៍ប៉ុណ្ណោះកាលពីព្រឹកថ្ងៃសុក្រម្សិលមិញរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានទទួលជួបតំណាងអង្គការសង្គមស៊ីវិលក្នុងស្រុកចំនួន10ដើម្បីនិយាយអំពីដំណោះស្រាយនយោបាយក្រោយការបោះឆ្នោតគណៈបកប្រជាជនកម្ពុជាកាលពីរសៀលថ្ងៃ9សីហាម្សិលមិញក៏បានឆ្លើយតបទៅនឹងខូជបចំពោះការកោះប្រជុំដើម្បីបង្កើតគណៈកម្មការដោះស្រាយបញ្ហាបោះឆ្នោតរីឯគណៈបកសង្គ្រោះជាតិវិញតាមរយៈលោកយឹមសវណ្ណអ្នកនាំពាក្យកាលពីថ្ងៃសុក្រម្សិលមិញបានបញ្ជាក់ថាគណៈបកប្រឆាំងត្រូវជួបប្រជុំថ្នាក់ដឹកនាំជាមុនសិនមុននឹងសម្រេចថាបញ្ជូនតំណាងទៅចូលរួមប្រជុំឬក៏យ៉ាងណាពាក់ព័ន្ធទៅនឹងការចល័តកងទ័ពត្រូវបានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានអះអាងថាការចល័តកងទ័ពគ្រាន់តែជាកិច្ចការធម្មតាមួយប៉ុណ្ណោះដើម្បីត្រៀមការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋនៅពេលដែលដំណោះស្រាយអំពីបញ្ហាភាពមិនប្រក្រតីនៃការបោះឆ្នោតមិនទាន់រកឃើញកោជបបានសម្រេចលើកពេលប្រកាសលទ្ធផលបោះឆ្នោតបណ្ដោះអាសន្ននៃការបោះឆ្នោតនឹងមួយរយៈសិនតាមការវិភាគការប្រកាសលទ្ធផលបណ្ដោះអាសន្នត្រូវធ្វើនៅថ្ងៃទី10សីហានេះបើទោះជាកម្ពុជាកំពុងជួបប្រទះបញ្ហាក្រោយការបោះឆ្នោតក៏ដោយក៏បញ្ហានេះមិនបានរារាំងដល់គម្រោងទស្សនកិច្ចរបស់ប្រតិភូបរទេសនិងការផ្តល់ប្រាក់កម្ចីរបស់ចិនមកដល់កម្ពុជាឡើយរដ្ឋាភិបាលចិនបានផ្តល់ប្រាក់កម្ចីចំនួន$121លានអាមេរិកដល់កម្ពុជាសម្រាប់គម្រោងធំៗពីរគឺការកសាងប្រព័ន្ធធារាសាស្ត្រនិងការតភ្ជាប់បណ្ដាញបញ្ជូនចរន្តអគ្គិសនីដោយឡែកអគ្គទេសាភិបាលនៃប្រទេសនូវែលសេឡង់កំពុងបំពេញទស្សនកិច្ច5ថ្ងៃនៅកម្ពុជាទស្សនកិច្ចដែលបានចាប់ផ្ដើមកាលពីថ្ងៃប្រហ័សទី8សីហាបានធ្វើឡើងតបតាមការអញ្ជើញរបស់ព្រះមហាក្សត្រអង្គការសហប្រជាជាតិបារម្ភពីការអនុវត្តទោសប្រហារជីវិតនៅវៀតណាមកាលពីថ្ងៃសុក្រទី9សីហាអង្គការការពារសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានលើកឡើងពីការព្រួយបារម្ភរបស់ខ្លួនទាក់ទងទៅនឹងការប្រហារជីវិតទៅលើអ្នកទោសនៅវៀតណាមកាលពីថ្ងៃអង្គារដើមសប្តាហ៍នេះពេជ្ឈឃាតវៀតណាមបានប្រហារជីវិតអ្នកទោសដោយប្រើជាលើកទី1នៅថ្នាំចាក់សម្លាប់នៅប្រទេសជប៉ុនបំណុលសាធារណៈកើនឡើងដល់$7,734 លានអឺរ៉ូមូលនិធិរូបិយវត្ថុអន្តរជាតិបានទាមទារឲ្យអាជ្ញាធរជប៉ុនធ្វើគម្រោងថវិកាដ៏ជាក់លាក់មួយដើម្បីកាត់បន្ថយបំណុលដ៏មហាសាលនេះលោកអ្នកនាងស្ដាប់វិទ្យុបារាំង RFE ការផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងបានដល់ទីបញ្ចប់ហើយយើងខ្ញុំនឹងផ្លាស់វេនគ្នាមករៀបចំព័ត៌មាន1ម៉ោងជូនលោកអ្នកនាងចាប់ពីម៉ោង1រសៀលដល់ម៉ោង2រសៀលថ្ងៃសៅរ៍នេះគឺជាភារៈរបស់គឹមយុទ្ធនាអរគុណសំសីហាដែលបានបញ្ជាផ្នែកបច្ចេកទេសសម្រាប់ពេលនេះខ្ញុំលីមីងហួរនិងសហការីសូមអរគុណសូមជម្រាប